នៅដើមសាច់រឿងនេះនិយាយអំពីពុកសនដែលជាកូនសិស្សរបស់លោកគ្រូទុកដងស្នាក់អាស្រ័យគង់នៅអាស្រមលើដែនដីពិសិដ្ឋនៃភូមិត្បែងក្រោយពីបញ្ចប់ការរៀនមន្តអាគមវិជ្ជាការនៅលើភូមិត្បែងហើយពុកសនក៏បានចូលទៅថ្វាយបង្គំគ្រូដើម្បីសុំលាត្រឡប់មកកាន់តំបន់អន្លង់វែងវិញដែលជាទឹកដីកំណើតរបស់ពុកសនដោយយល់ពីបំណងរបស់កូនសិស្សលោកគ្រូធុដងក៏បានអនុញ្ញាតឲ្យពុកសនធ្វើដំណើរតាមការស្នើសុំតែមុននឹងចាក់ចេញទៅលោកគ្រូធុដងបានផ្ដាំផ្ញើឲ្យពុកសនចូលទៅសួរសុខទុក្ខអ៊ុំរបស់គាត់នៅឯភូមិបុរាណមួយក្បែរជើងប្រាសាទកោះគេពុកសនបានធ្វើដំណើរអស់រយៈពេលជាច្រើនថ្ងៃដើម្បីស្វែងរកភូមិបុរាណតាមការពឹងពាក់របស់លោកគ្រូតែពុកសនរកមិនឃើញសោះក៏សម្រេចចិត្តទៅសុំការស្នាក់អាស្រ័យនៅក្នុងខ្ទមលោកអ៊ុំម្នាក់ឆ្លៀតឱកាសនោះពុកសនបានព្យាយាមសាកសួរលោកអ៊ុំចំណាស់អំពីទីតាំងភូមិសាស្ត្ររបស់ភូមិបុរាណតែត្រូវលោកអ៊ុំបដិសេធមិននិយាយប្រាប់អ្វីទាំងអស់ហើយមានបំណងបណ្ដេញពុកសនចេញពីខ្ទមរបស់គាត់ទាំងយប់ទៀតផងដោយគ្មានជម្រើសពុកសនក៏បញ្ឈប់ការសាកសួរអំពីភូមិបុរាណតែរឿងរ៉ាវទាំងនេះបានធ្វើឲ្យគាត់បន្តការចាប់អារម្មណ៍យ៉ាងខ្លាំងអំពីភូមិបុរាណពុកសនបានគិតថាភូមិបុរាណនេះប្រកបជានៅតំបន់នេះជាក់ច្បាស់ណាស់តើហេតុអ្វីបានជាគាត់ពុំអាចស្វែងរកឃើញហើយមានរឿងរ៉ាវអ្វីខ្លះបានកើតឡើងនៅទីនេះមួយយប់បានកន្លងផុតទៅព្រឹកព្រលឹមស្រាងស្រាងពុកសនក៏បានរៀបចំដំណើរស្វែងរកភូមិបុរាណបន្តទៀតពេលនោះអ៊ំចំណាស់បានប្រាប់ថាក្មួយមិនអាចស្វែងរកឃើញភូមិនោះបានឡើយធ្វើដំណើរត្រឡប់ទៅផ្ទះវិញទៅក្មួយពុកសនក៏ងើបមុខបន្តិចហើយក៏និយាយរៀបរាប់អំពីដំណើរដើមតោងនៃការពឹងពាក់របស់លោកគ្រូធុដងចំពោះខ្លួនដូច្នេះពុកសនត្រូវតែគោរពសន្យាហើយសម្រេចភារកិច្ចនោះឲ្យបានដោយមើលឃើញពីសមត្ថភាពនិងភាពស្មោះត្រង់របស់ពុកសនលោកអ៊ុំចំណាស់ក៏បានយល់ព្រមរួមដំណើរជាមួយពុកសនតែគាត់បានដាក់លក្ខខណ្ឌមួយសម្រាប់ពុកសនហើយក្រោយពេលទៅដល់ភូមិបុរាណពុកសនត្រូវតែគោរពតាមលក្ខខណ្ឌរបស់គាត់ដោយសេចក្តីអន្តះសាផងនោះពុកសនក៏បានយល់ព្រមជាមួយអ៊ុំចំណាស់ដោយឥតបានដឹងថាលក្ខខណ្ឌនោះជាលក្ខខណ្ឌអ្វីនោះឡើយក្រោយពីបញ្ចប់ការសន្ទនាអ៊ុំចំណាស់បាននាំពុកសនធ្វើដំណើរឆ្ពោះទៅទិសខាងជើងតាមផ្លូវលំប្រទេសគោមួយដែលនៅសងខាងផ្លូវនេះសុទ្ធតែដើមឈើធំធំខ្ពស់ពោះហើយជួនកាលពុកសនបានឮសំឡេងក្រហឹមនិងសម្រែកសត្វព្រៃចម្លែកចម្លែកក្រោយពីធ្វើដំណើរមួយព្រឹកកន្លងផុតទៅពុកសនបានចាប់អារម្មណ៍ថាពួកគាត់
ពុំមានបានជួបប្រទះនឹងអ្នកភូមិណាម្នាក់ឆ្លងកាត់ប្រស័យតាមផ្លូវកណ្ដាលព្រៃនេះសោះឡើយដោយយល់អំពីគំនិតរបស់ពុកសនអ៊ុំចំណាស់ក៏ឈប់សម្រាកបន្តិចហើយនាំពុកសនទៅអង្គុយក្រោមដើមស្ដៅធំមួយក្បែររោងអ្នកតាអ៊ុំចំណាស់ក៏ចាប់ដើមនិយាយឡើងថាកាលពីមុនការធ្វើដំណើរពីភូមិបុរាណទៅភូមិផ្សេងៗឬការធ្វើដំណើរពីតំបន់ឆ្ងាយៗមកប្រកបរបររកស៊ីដោះដូរទំនិញមានការមមាញឹកណាស់ទាំងផ្លូវគោកនិងផ្លូវទឹកប្រជាជនគ្រប់គ្នាមានភាពសប្បុរសសប្បាយរីករាយហើយជីវភាពក៏កាន់តែល្អប្រសើរឡើងពីមួយថ្ងៃទៅមួយថ្ងៃជួនជាពេលវេលាមួយមានគ្រោះធម្មជាតិដ៏អាក្រក់បានកើតឡើងនៅក្នុងតំបន់ភូមិឋានរបស់ពួកយើងគ្រោះរាំងស្ងួតបានកើតឡើង 2-3 ឆ្នាំបន្តបន្ទាប់គ្នាស្ទឹងបឹងបួរដែលធ្លាប់ជាប្រភពនៃទឹកសម្រាប់ប្រើប្រាស់និងចរាចរទំនិញដោះដូរពីតំបន់ឆ្ងាយឆ្ងាយក៏បានរីងខះហួតហែងបង្កឲ្យមានគ្រោះទុលភិកកើតឡើងពាសពេញតំបន់ចំណែកទំនិញរបស់របរនៅក្នុងការជួញដូរចេះតែកើនតម្លៃរហូតដល់ប្រជាជនគ្មានលទ្ធភាពក្នុងការទិញស្បៀងអាហារប្រចាំថ្ងៃប្រជាជនចាប់ផ្ដើមមានជំងឺអាសន្នរោគរីករាលដាលពីផ្ទះមួយទៅផ្ទះមួយរហូតដល់ពីភូមិមួយទៅភូមិមួយយ៉ាងឆាប់រហ័សចំណែកឯស្ថានភាពនៅក្នុងភូមិបុរាណក៏មិនខុសពីភូមិផ្សេងៗទៀតដែរមនុស្សម្នាចាប់ដើមលែងមានការប្រស្រ័យតាក់ទងគ្នាអំពើចោរកម្មលួចឆក់ប្លន់សម្លាប់មនុស្សបានរីករាលដាលស្ទើរគ្រប់ទីតំបន់ប្រភពទឹកបឹងដ៏ធំមួយនៅកណ្ដាលព្រៃក្រោយភូមិបុរាណជាក្តីសង្ឃឹមតែមួយគត់របស់ប្រជាជននៅក្នុងភូមិតែពីមួយថ្ងៃទៅមួយថ្ងៃប្រភពទឹកបឹងបានរីងស្រកយ៉ាងឆាប់រហ័សបង្កើតឲ្យមានការព្រួយបារម្ភយ៉ាងខ្លាំងពីប្រជាជនហើយបានបង្កជាជំលោះទំនាស់នៃការបែងចែកទឹកក្នុងការប្រើប្រាស់ប្រចាំថ្ងៃនៅចំកណ្ដាលបឹងដ៏ធំប្រជាជនបានចាប់ដើមសង្កេតឃើញមានកំពូលដុំថ្មអ្វីមួយយ៉ាងផុសឡើងបន្តិចម្ដងបន្តិចម្ដងជារៀងរាល់ថ្ងៃប្រាសាទបុរាណតូចមួយបានលេចរូបរាងឡើងដោយផ្សារភ្ជាប់ជាមួយនឹងកំអែលភក់ស្លែយ៉ាងច្រើនដេដាស់ដោយមិនដឹងថាប្រាសាទបុរាណនេះបានស្ថិតនៅក្នុងបឹងធំនេះចាប់តាំងពីសម័យណានោះឡើយហើយប្រាសាទនេះក៏អាចប្រហែលជាដើមចមនៃការដាក់ឈ្មោះភូមិនេះថាភូមិបុរាណផងដែរដំណឹងនៃការមានប្រាសាទបុរាណផុសឡើងនាកណ្ដាលបឹងធំបានរីកសុសសាយស្ទើរគ្រប់ទិសតំបន់ការនិយាយបន្ថែមមិនថយពីតំបន់នីមួយៗទាំងនោះបានធ្វើឲ្យលេចឮដល់ពួកទាហានខ្មែរក្រហមមួយក្រុមដែលជាអ្នកជួញដូរលោកវត្ថុបុរាណជាមួយឈ្មោះជនជាតិថៃពួកទាហានខ្មែរក្រហមទាំងនោះបានធ្វើដំណើរពីតំបន់ភ្នំដងរែក
មកស្វែងរកភូមិបុរាណដោយពួកគេមានគ្នាប្រមាណជាជាង10នាក់ដោយដៃប្រដាប់ដោយកំភ្លើងតូចធំគួរឲ្យភ័យខ្លាចការមកដល់ភូមិបុរាណនេះពួកទាហានខ្មែរក្រហមបានធ្វើសកម្មភាពចូលលួចប្លន់គំរាមកំហែងយករបស់របរទ្រព្យសម្បត្តិរបស់អ្នកភូមិហើយបានចាប់បង្ខំប្រុសប្រុសប្រមាណជាជាង10នាក់ឲ្យនាំពួកគេទៅប្រាសាទបុរាណនីកណ្ដាលព្រៃក្រៅភូមិពួកទាហានខ្មែរក្រហមបានបញ្ជាឲ្យអ្នកភូមិប្រុសប្រុសចូលទៅវាយបំបែកខ្លោងទ្វារបញ្ឆោតប្រាសាទដែលនៅសងខាងប្រាសាទព្រោះត្បិតអីខ្លោងទ្វារចូលប្រាសាទនេះបានលិចកប់ជាមួយភួកដែលបានផ្អៀងត្រេតទៅម្ខាងទៅហើយការវាយបំបែកខ្លោងទ្វារបញ្ឆោតប្រាសាទនេះបានចាប់ផ្ដើមតាំងពីរសៀលរហូតដល់វេលាព្រលប់ចូលមកដល់ក៏ឥតអាចធ្វើឲ្យទាំងថ្មទ្វារបញ្ឆោតបាក់ចេញបានឡើយពោលគឺបានត្រឹមតែប្រេះស្រាំជ្រុះកំទេចបំណែកថ្មតូចតូចធ្លាក់ចូលទៅក្នុងភក់ប៉ុណ្ណោះដោយមិនអស់ចិត្តពួកទាហានខ្មែរក្រហមក៏បាននាំគ្នាចុះទៅក្នុងបឹងហើយបន្តវាយបំបែកកំពូលប្រាសាទបុរាណដោយកំហឹងរាត្រីយប់ស្ងាត់នេះកណ្ដាលព្រៃអាកាសធាតុប្រែជាត្រជាក់ខ្យល់ក៏ចាប់ផ្ដើមធ្លាក់មកពីទិសខាងជើងលោកអ៊ំអ្នកភូមិម្នាក់បានព្យាយាមនិយាយសុំឲ្យពួកក្រុមចៅទាហានខ្មែរក្រហមបញ្ឈប់ការវាយបំបែកប្រាសាទបុរាណតែពួកទាហានខ្មែរក្រហមមិនព្រមស្ដាប់ហើយមានការខឹងសម្បាជាខ្លាំងបន្ទាប់មកបានទាញកំភ្លើងបាញ់សម្លាប់លោកអ៊ំដែលបាននិយាយស្នើសុំនោះឲ្យដួលផ្កាប់មុខចូលទៅក្នុងទឹកបឹងក្បែរប្រាសាទបុរាណនោះស្លាប់ទៅអំណាចឈាមរបស់លោកអ៊ំចំណាស់នេះហាក់បានធ្វើឲ្យប្រាសាទបុរាណមានជីវិតសារជាថ្មីក្រោយពីឈាមនេះបានរសាត់អណ្ដែតក្រហមច្រាលទៅលើផ្ទៃទឹកទៅប៉ះប្រទះនឹងផ្ទាំងថ្មប្រាសាទទីប្រាសាទបុរាណទាំងមូលក៏បានប្រែជាមានពន្លឺចាំងចែងជាពណ៌មាសចំណែកកំទេចប្រាសាទតូចតូចដែលបាក់បែកមកបានคล้ายជាដុំមាសតូចតូចពាសពេញផ្ទៃភក់ហើយដុំមាសមួយចំនួនបានលិចកប់ចូលទៅក្នុងភក់ដោយស្រូបយកបន្តិចម្ដងបន្តិចម្ដងទាំងពួកទាហានខ្មែរក្រហមនិងសាក់សពលោកអ៊ំលិចចូលទៅក្នុងភក់បាត់ទៅពួកក្រុមទាហានខ្មែរក្រហមបានព្យាយាមនាំគ្នារត់កកាយភក់ចាក់ចេញយ៉ាងឆាប់រហ័សតែមួយចំនួនក៏ត្រូវបានលិចកប់ចូលទៅក្នុងភក់ហើយមួយចំនួនទៀតក៏អាចរួចខ្លួនមកដល់លើគោកនៃមាត់ច្រាំងបឹងធំរំពេចនោះទីបឹងទាំងមូលក៏ចាប់ដើមរង្គើញ័រដោយមានសត្វអ្វីម្យ៉ាងលូនរំពាត់ប្រាសាទកណ្ដាលបឹងពួកខ្មែរក្រហមដែលសេះសល់បាននាំគ្នាបាញ់រះកំភ្លើងអស់ជាច្រើនគ្រាប់ស្រោចទៅលើផ្ទៃបឹង
បន្តិចមកទីប្រាសាទក៏ប្រែคลายជាធម្មតាបាត់នៅពន្លឺពណ៌មាសធ្វើឲ្យផ្ទៃបឹងងងឹតសូន្យសឹងរោគមើអ្វីមិនឃើញស្របពេលនោះសត្វល្មូនដ៏ធំបានលូនចេញពីក្រោមប្រាសាទហើយដេញខំសម្លាប់ពួកទាហានខ្មែរក្រហមស្លាប់ពីពេញព្រៃក្បែរមាត់បឹងក្រោយភូមិក្រោយពីមានហេតុការណ៍ដ៏អាក្រក់បានកើតឡើងនៅប្រាសាទកណ្ដាលបឹងក្រោយភូមិបុរាណមកអ្នកភូមិចាស់ចាស់នៅក្នុងភូមិបានដាក់កំណត់បញ្ជាមិនឲ្យអ្នកភូមិណាម្នាក់ធ្វើដំណើរចូលទៅក្នុងព្រៃតំបន់បឹងធំក្រោយភូមិទៀតឡើយបើទោះបីជានៅក្នុងភូមិគ្មានសេះសល់ទឹកសូម្បីមួយដំណក់ក៏ដោយមួយសប្តាហ៍ក្រោយមកអ្វីអ្វីគ្រប់យ៉ាងបានផ្លាស់ប្ដូរយ៉ាងឆាប់រហ័សរដូវវស្សាដែលធ្លាប់តែហួតហែងគ្មានភ្លៀងធ្លាក់សោះក៏ចាប់ដើមធ្លាក់ភ្លៀងយ៉ាងគំហុក7យប់7ថ្ងៃរហូតដល់ផ្ទៃបឹងធំពេញព្រៀបដោយទឹកល្ហល្ហាចលិចព្រៃព្រឹក្សាដើមឈើតូចធំដែលដុះនៅជុំជិតក្បែរមាត់បឹងរួមដោយទាំងប្រាសាទបុរាណលិចបាត់វត្តមានទៅចាប់តាំងពីពេលមកតំបន់បឹងធំក្រោយភូមិបុរាណត្រូវបានអ្នកភូមិបោះបង់ហើយពុំមាននរណាម្នាក់ធ្លាប់ហ៊ានចូលទៅក្នុងព្រៃនោះឡើយចំណែកអ្នកភូមិបុរាណមួយចំនួនធំក៏នាំគ្នាផ្លាស់ប្ដូរទីលំនៅទៅរស់នៅតំបន់ផ្សេងផ្សេងដោយបន្សល់ទុកតែគ្រួសារមួយចំនួនតូចដែលពួកគេមានដូនតារស់នៅក្នុងភូមិនេះជាច្រើនជំនាន់មកហើយទើបពួកគាត់មិនដាច់ចិត្តចាក់ចេញទៅរកទីឋានថ្មីចំណេកាលក្រោយមកមានការនិយាយតគ្នាពីមាត់មួយទៅមាត់មួយថាមានក្រុមអ្នកបបាញ់មួយក្រុមបានធ្វើដំណើរពងវែងព្រៃហើយបានចូលទៅក្នុងតំបន់ព្រៃបឹងធំដោយចៃដន្យពួកអ្នកបបាញ់បាននាំគ្នាប្រស័យប្រោរប្រាសទឹកបឹងធំដោយសេចក្តីខ្សែងខ្សានត្បិតអីពួកគាត់មិនធ្លាប់បានដឹងពីរឿងរ៉ាវដែលធ្លាប់បានកាត់ឡើងនៅទីនោះងារពេលកន្លងមកអ្នកបបាញ់ទាំងអស់ត្រូវបានសັດអ្វីម្យ៉ាងសម្លាប់យ៉ាងសាហាវដោយសាក់សពដាច់ក្បាលដាច់ខ្លួនមួយកំណាត់ហើយសាក់សពខ្លះក៏ត្រូវបានសັດម្ចាស់ព្រៃលេបទាំងមូលហើយខ្ជាក់មកដោយខ្លួនប្រាណជាប់នៅរំអិលពាសពេញខ្លួននេះបើតាមការរៀបរាប់របស់លោកអ៊ុំចំណាស់ម្នាក់ដែលជាអ្នកបបាញ់សត្វហើយរួចផុតជីវិតពីការតាមសម្លាប់របស់ម្ចាស់ព្រៃមាត់បឹងធំការរួចចាក់ផុតពីសេចក្តីស្លាប់របស់អ្នកបបាញ់សត្វម្នាក់នេះមិនមែនជារឿងចៃដន្យនោះឡើយអ្នកបបាញ់សត្វម្នាក់នោះមានបន្តោងអាគមមួយខ្សែដែលពាក់នៅនឹងករបស់គាត់ដែលគាត់ទទួលបានពីគ្រូអាគមនៅអាស្រមភ្នំត្បែងពុកសនបានស្ដាប់ការរៀបរាប់របស់លោកអ៊ុំចំណាស់យ៉ាងយកចិត្តទុកដាក់ហើយពេលនេះពុកសនបានដឹងថាលោកអ៊ុំចំណាស់ម្នាក់នេះជ
ាអតីតអ្នកបរបាញ់សត្វដែលបានរួចជីវិតពីតំបន់ព្រៃក្រោយភូមិបុរាណហើយក៏ជាសិស្សច្បងរួមគ្រូអាគមជាមួយពុកសនផងដែរមួយថ្ងៃមួយយប់បានកន្លងផុតទៅពុកសននិងអ៊ំចំណាស់បានធ្វើដំណើរទៅដល់ភូមិបុរាណដែលនៅក្នុងភូមិនេះហាក់មានសភាពស្ងប់ស្ងាត់យ៉ាងចម្លែកគ្រប់ផ្ទះរបស់អ្នកភូមិពុំមានឃើញវត្តមានមនុស្សរស់នៅហើយទិដ្ឋភាពផ្ទះទាំងអស់ប្រៀបបាននឹងត្រូវគេបោះបង់អស់ជាច្រើនឆ្នាំមកហើយអ៊ំចំណាស់ក៏បន្តនាំពុកសនធ្វើដំណើរសង្កេតមើលជុំវិញបរិវេណភូមិបុរាណតូចនេះក៏បានជួបប្រទះនឹងលោកតាម្នាក់ដែលជាគ្រូអាគមដ៏ពូកែរស់នៅក្នុងភូមិបុរាណដែលគាត់កំពុងស្នាក់អាស្រ័យនៅខ្ទមចាស់មួយនៅឯចុងភូមិដាច់ឆ្ងាយពីគេក្រោយពីអ្នកទាំង3បានជួបសន្ទនាគ្នាហើយអុកសនក៏បាននិយាយរៀបរាប់ពីដើមហេតុដែលខ្លួនធ្វើដំណើរមកកាន់តំបន់ភូមិបុរាណហើយក៏បានដឹងថាលោកតាគ្រូអាគមនេះហើយជាលោកអ៊ំរបស់លោកគ្រូទុដងពុកសនដែលកំពុងគង់អាស្រ័យនៅលើដែនដីពិសិដ្ឋនៃភូមិត្បែងមួយសន្ទុះក្រោយមកលោកតាគ្រូអាគមបានប្រាប់ឲ្យពុកសននិងអ៊ំចំណាស់ប្រញាប់វិលត្រឡប់ចាក់ចេញពីភូមិបុរាណមុនពេលវេលាព្រះអាទិត្យអស្តង្គតចូលមកដល់ប៉ុន្តែពុកសនមិនព្រមចាក់ចេញនោះឡើយតាមអត្តចរិតរបស់ពុកសនទោះបីជាស្លាប់នៅទីនេះក៏ពុកសននៅតែចុចចេះចង់ដឹងពីរឿងរ៉ាវដែលបានកើតឡើងក្នុងភូមិនេះបន្តទៀតបាត់អីការចាក់ចេញពីស្រុកកំណើតរបស់ពុកសនមករៀនអាគមមន្តវិជ្ជាការសិលសាស្ត្រផ្លូវងងឹតទាំងនេះក្នុងគោលបំណងចង់ជួយបង្ក្រាបការពារមនុស្សម្នាពីអំពើអាគមដែលប្រើប្រាស់ក្នុងភ្លើអាក្រក់និងសត្វសាហាវសាហាវដែលរស់នៅក្នុងព្រៃហើយចូលមុខយាយីប្រជាជនជាដើមកាលពីពុកសននៅជាវ័យកុមារភាពពុកសនបានក្លាយជាក្មេងកំព្រាឪពុកដោយសារតែឪពុករបស់ពុកសនត្រូវបានព្រាយក្លានៅភ្នំដងរែកខំសម្លាប់ហែកស៊ីយ៉ាងសាហាវតាមរយៈការក្រឡាខ្លួនជាពុកសនមកហៅពុករបស់ពុកសនឲ្យត្រឡប់ទៅផ្ទះទាំងកណ្ដាលយប់នៅក្នុងព្រៃភ្នំដងរែកដោយយល់ពីឧបនិស្ស័យរបស់ពុកសននិងអ៊ំចំណាស់លោកតាគ្រូអាគមក៏យល់ព្រមឲ្យអ្នកទាំងពីរសម្រាប់អាស្រ័យនៅក្នុងខ្ទមរបស់ខ្លួនមួយយប់នៅរាត្រីយប់នោះបុរសអាគមទាំង3បានរួមគ្នាអង្គុយតាំងសមាធិប្រាមុនវិជាការប្រមាលមើលឃើញថាភូមិបុរាណនេះកំពុងត្រូវគ្រប់គ្រងដោយព្រីសັດអាគមដែលជាបរិវារម្ចាស់ព្រៃនៅក្រៅភូមិនៃប្រាសាទបឹងធំហើយពុកសនបានដឹងថាប្រាសាទដែលកប់នៅក្រោមបាតបឹងធំនោះជាប្រាង្គប្រាសាទបុរាណខ្មែរ
តាំងពីសម័យយូរលង់ណាស់មកហើយប៉ុន្តែប្រាសាទនេះកំពុងត្រូវសັດអាគមឃុំក្រងសង្កត់មិនឲ្យផុសឡើងបង្ហាញវត្តមាននៅលើផ្ទៃទឹកឡើយសັດអាគមទាំងនោះកាលដើមឡើយវាគ្រាន់តែជាអ្នកថែរក្សាការពារប្រាសាទបុរាណប៉ុណ្ណោះតែក្រោយពេលពួកទាហានខ្មែរក្រហមចូលទៅលុកលុយវាយបំបែកសម្លាប់ប្រជាជនស្លូតត្រង់នៅទីនោះចំណែកឯឈាមមនុស្សដែលបានស្លាប់ក៏បានរត់សັດអណ្ដែតទៅដាស់ដួងព្រលឹងវិញ្ញាណនៃសភាវៈអាក្រក់នៃពួកសត្វអាគមមកគ្រប់គ្រងចងកំហឹងនិងសភាវៈល្អបន្ទាប់មកសត្វអាគមទាំងនោះចាប់ផ្ដើមវាយប្រហារសម្លាប់មនុស្សអ្នកភូមិបុរាណស្ទើរជារៀងរាល់រាត្រីនៃយប់ដែលគ្មានដួងច័ន្ទរះបំភ្លឺនិយាយដល់ត្រង់ចំណុចនេះលោកតាគ្រូអាគមចាប់ដើមសម្រក់ទឹកភ្នែកដែលគាត់ពុំអាចមានសមត្ថភាពជួយប្រជាជនអ្នកភូមិបុរាណឲ្យរួចផុតពីសេចក្តីស្លាប់បានតាមពិតទៅលោកតាគ្រូអាគមមានមន្តវិជ្ជាការសិលសាស្ត្រអធន្មអាចបង្ក្រាបព្រីសັດទាំងនោះបានតែដោយសារលោកតាមានវ័យចំណាស់រាងកាយទ្រុឌទ្រោមហើយចំណេះវិជ្ជាអាគមខ្លះក៏បានភ្លេចភ្លាំងហើយម្យ៉ាងទៀតលោកតាត្រូវរងចាំដល់ពេលវេលាមួយដែលមានសុគ្រីះកាត់ឡើងពោលគឺជាវេលាពេលថ្ងៃបានប្រែក្លាយជាវេលាពេលយប់ពេលនោះហើយដែលព្រះច័ន្ទបានស្ថិតនៅចន្លោះផែនដីនិងព្រះអាទិត្យហើយក៏ជាពេលវេលាដែលពពួកសត្វអាគមព្រីសត្វម្ចាស់ព្រៃបានក្លាយជាសត្វដែលពុំមានមន្តអធន្មខ្មែរបុរាណនៅក្នុងប្រាសាទបាត់បឹងជួយថែរក្សាការពារពេលនោះពុកសនក៏បានបន្តសួរលោកគ្រូអាគមថាតើពេលណាទើបអាចមានសុគ្រីះកាត់ឡើងលោកតាក៏បានតបថាមិនយូរទៀតទេព្រមលិខិតបាននាំយកសាអាគមមកដល់ទីកន្លែងនេះប្រកាសណាស់ថាចក្រវាលនឹងផ្ដល់ពេលវេលាដ៏សមស្របសម្រាប់ពួកយើងគ្រាន់តែលោកតាពោនិយាយចប់សត្វព្រីខ្លាដំបងដ៏ធំមួយបានដើរចូលមកក្រឡឹងជុំវិញខ្ទមរបស់លោកតាព្រីសត្វបានបញ្ចេញចង្កូមសម្រែកក្រហឹមហើយស្ទុះឡើងលើខ្ទមម្ដងៗតែត្រូវប៉ាងខ្ទៀតត្រឡប់ទៅវិញជាច្រានលើកជាច្រានសាមិនបង្អង់យូរអុកសនក៏លើកដៃប្រណមទាញយកស្នាអាគមមកបាញ់មួយគ្រាប់ចំកណ្ដាលក្បាលខ្លាអាគមដួងងាប់ទៅលើដីភ្លាមៗព្រីខ្លានោះក៏រលាយប្រែរូបកាយជាដុំឈើខ្មៅមួយដុំអុកសនបានដឹងច្បាស់ថានេះគ្រាន់ជាការសាកល្បងសមត្ថភាពរបស់សត្វអាគមចំពោះគាត់ប៉ុណ្ណោះបិទអីមានមនុស្សចម្លែកថ្មីថ្មីធ្វើដំណើរមកដល់ដែនរបស់ព្រីសត្វខណៈនេះអុកសនត្រូវរក្សាលំនឹងចិត្តមិនចាញ់បោកការបញ្ឆោតរបស់ព្រីសត្វឡើយ
ដរាប់ណាក្រុមពុកសនមិនចាក់ចេញពីខ្ទមនោះព្រីសัตว์អាគុំមិនអាចធ្វើអ្វីពួកគាត់បានឡើយតែទោះបីជាយ៉ាងណាក៏ដោយព្រីសัตว์នេះបានយល់ដឹងពីសេចក្តីឆេវឆាវរបស់ចិត្តមនុស្សគ្រប់រូបប្រៀបដូចជាពេលនេះពួកវាបានដឹងពីចិត្តគំនិតរបស់ពុកសនយ៉ាងច្បាស់លាស់ក្រោយពីស្ងប់ស្ងាត់ព្រីសัตว์បន្តិចសត្វពស់ដ៏ធំមួយបានលេចវត្តមានឡើងដោយសត្វពស់នេះបានលូនព័ទ្ធជុំវិញខ្ទមហើយជួនកាលក៏បញ្ចេញចង្កូមព្រោះពឹសពីពេញព្រៃដើមរុក្ខជាតិតូចធំនៅក្បែរខ្ទមបណ្ដាលឲ្យរុក្ខជាតិទាំងនោះតោទុនស្លឹកនិងក្រៀមរញោងប្រៀបបាននឹងត្រូវភ្លើងឆេះរោរៀលដោយកម្លាំងយ៉ាងខ្លាំងបន្តិចមកលោកគ្រូធុដងដែលគង់អាស្រ័យនៅឯដែនដីពិសិដ្ឋនៃភូមិត្បែងក៏បាននិមន្តមកដល់មុខខ្ទមពុកសនគ្រាន់តែឃើញលោកគ្រូធុដងនិមន្តមកដល់ភ្លាមក៏ស្ទុះទៅទទួលរាក់ទាក់យ៉ាងប្រញាប់តែត្រូវអុំចំណាស់ខាត់ឲ្យពុកសននៅបន្តប្រមាលមើលពីរូបរាងកាយរបស់លោកធុដងសិនព្រោះបារម្ភថារូបរាងកាយនេះអាចជាបរិវាររបស់ព្រីសัตว์មកក្រឡាខ្លួនក៏ថាបានបុរសអាគុំទាំង3បានព្យាយាមតាំងសមាធិដកវិញ្ញាណប្រមាលមើលពីនិស័យរបស់លោកទុដងអស់រយៈពេលយ៉ាងយូរនៅតែមិនអាចបែងចែកបានថាជាលោកគ្រូទុដងភ្នំត្បែងឬជាព្រីសัตว์ដួងវិញ្ញាណរបស់អ្នកទាំង3ដែលចាក់ចេញពីរូបកាយអំអាចធ្វើដំណើរចូលទៅចិត្តរូបរាងកាយរបស់លោកធុដងនោះបានសោះឡើយពុកសនក៏សម្រេចចិត្តបើកទ្វារខ្ទមចេញទៅទទួលលោកធុដងដោយផ្ទាល់ចំណែកលោកគ្រូអាគមនិងអំចំណាស់កំពុងរៀបផែនការប្រើកំភ្លើងអាគមនិងអំបោះសីមាក្រហមប្រសិនបើមានរឿងអ្វីកើតឡើងគាត់ទាំងពីរនាក់គិតថាលោកធុដងនៅឯភូមិត្បែងមិនអាចនិមន្តមកដល់ទីនេះបានយ៉ាងងាយស្រួលនោះឡើយបិទលោកធុដងមានវ័យជរានិងរោគគាប្រចាំកាយជាច្រើនប្រសិនបើលោកប្រើជាមន្តអាគមបំព្រួយដីក៏មិនអាចមកដល់ទីនេះបានលឿនបែបនេះដែរយ៉ាងទៀតហេតុអ្វីលោកគ្រូធុដងមិននិមន្តរួមដំណើរជាមួយពុកសនដោយការគិតរបស់អ៊ុំចំណាស់និងគ្រូអាគមមែនគ្រាន់តែពុកសននិមន្តលោកធុដងមកដល់ក្នុងខ្ទមភ្លាមអំបោះសីមាក្រហមទាំងអស់របស់គ្រូអាគមបានដាច់ធ្លាក់ទៅលើដីចំណែកខ្ទមទាំងមូលចាប់ដើមរង្គើញ័រស្ទើរបាក់ស្រុតលិចចូលទៅក្នុងដីបន្តិចម្ដងបន្តិចម្ដងដោយមហាទម្ងន់របស់លោកធុដងដែលកំពុងប្រែក្លាយជាសត្វពស់យក្សដ៏ធំពេញខ្ទមមិនបង្អង់យូរអ៊ុំចំណាស់ក៏ចាប់ដើមទាញយកកំភ្លើងអាគមរបស់គាត់មកបាញ់ប្រហារពស់យក្សអស់ជាច្រើនគ្រាប់ពស់អាគមក៏ហាមាត់បំរុងលេបពុកសនតែត្រូវពុកសន
សូត្រមន្តអធិនចងមាត់ពស់នោះឲ្យនៅស្ងៀមកំរើកពុំបានស្របពេលនោះគ្រូអាគមក៏យកខ្សែសីមាក្រហមចេញពីអាសនៈរបស់ខ្លួនទៅចងបន្សាបអធិននៅលើសត្វពស់ដោយអនុភាពបរិះអាគមទាំង3សត្វពស់ដែលជាបរិវារម្ចាស់ព្រៃក៏រលាយរូបរាងកាយបាត់ទៅរយៈពេលប៉ុន្មានថ្ងៃកន្លងផុតទៅពេលវេលាសុគ្រាសក៏បានចាប់ផ្ដើមកាត់ឡើងដោយការរំចាំរបស់លោកគ្រូអាគមមែនទីមេឃដែលកំពុងមានពន្លឺចាំងជះដោយធម្មពលព្រះអាទិត្យក៏ចាប់ផ្ដើមស្រអាប់ងងឹតបន្តិចម្ដងបន្តិចម្ដងអុកសនអ៊ុំចំណាស់និងគ្រូអាគមកំពុងនាំគ្នាធ្វើដំណើរពុះទៅកាន់តំបន់បឹងធំនៅក្រៅភូមិបុរាណដោយអ៊ុំចំណាស់កាន់នៅកំភ្លើងអធានមួយដើមរីឯគ្រូអាគុំក៏កាន់នៅអំបោះឈាមសីមាក្រហមស្របពេលដែលពុកសនដើរនាំមុខគេដោយសេចក្តីអង្អាចក្លាហានក្នុងវរៈភាពចង់ជួយស្រោចស្រង់សភាវៈល្អឲ្យភ្ញាក់មានស្មារតីនឹងបំផ្លាញសភាវៈអាក្រក់ទាំងឡាយឲ្យរលាយសាបសូន្យពីដែនដីបុព្វបុរសដូនតាខ្មែរគ្រាន់តែជំហានបុរសអាគមទាំង3ចូលមកដល់មាត់ទឹកបឹងធំភ្លៀមសត្វក្រពើយក្សដ៏ធំដែលមានភ្នែកក្រហមចង្កូមវែងស្រួចបានផុសឡើងនីកណ្ដាលបឹងធំហើយហែលសំដៅមកកាន់បុរសអាគមទាំង3ឃើញដូច្នោះអ៊ុំចំណាស់ក៏លើកដៃប្រណម្យហើយទាញកំភ្លើងបាញ់មួយគ្រាប់ចំកណ្ដាលក្បាលក្រពើយក្សតែក្រពើយក្សហាក់ឥតមានរងរបួសអ្វីសោះឡើយអ៊ុំចំណាស់ក៏បន្តបាញ់រះអស់ជាច្រើនគ្រាប់រហូតដល់លោកគ្រូអាគមលើកដៃជាសញ្ញាឲ្យបញ្ឈប់ការបាញ់ព្រោះរូបរាងក្រពើយក្សនេះគ្រាន់តែជាដុំឈើព្រៃដែលរសាត់អណ្ដែតតាមខ្យល់បក់នៅក្នុងផ្ទៃទឹកប៉ុណ្ណោះនៃមនុស្សយើងមិនអាចមើលឃើញអ្វីជាក់ច្បាស់នោះឡើយក្រៅពីការតាំងស្មារតីអង្គុយសមាធិដោយប្រើចិត្តញៀនប្រមាលមើលសភាវៈអាក្រក់ទើបពួកយើងអាចយកជ័យជំនះបានអុកសនអ៊ុំចំណាស់និងគ្រូអាគមបាននាំគ្នាអង្គុយសមាធិក្រោមដើមគគីនាមាត់បឹងធំដោយសេចក្តីអត់ធ្មត់ជាយាមក្លាហានហើយបានប្រើដួងវិញ្ញាណបរិសុទ្ធរបស់ខ្លួនទៅឃុំក្រងដួងវិញ្ញាណអាក្រក់ទាំងអំបាលមានឲ្យត្រឡប់ទៅជាប់ឃុំក្រោមបាតប្រាសាទបុរាណអស់ជាកលកັບនៃជីវិតទៅបុរសអាគមទាំង3ក៏បានបើកភ្នែកឡើងព្រមដំណើរគ្នាដោយសេចក្តីរីករាយចំណែកពុកសនក៏សុំលាអ៊ុំចំណាស់និងគ្រូអាគមធ្វើដំណើរបន្តត្រឡប់មកស្រុកកំណើតនីតំបន់អន្លង់វែងវិញចាប់តាំងពីពេលនោះមកភូមិបុរាណក៏ចាប់ដើមមានប្រជាជនមកស្នាក់អាស្រ័យរស់នៅយ៉ាងច្រើនកុះកររួមជាមួយនឹងអ៊ុំចំណាស់និងគ្រូអាគមផងដែរប៉ុន្តែ
ការចាក់ចេញរបស់ពុកសនបានធ្វើឲ្យអ៊ុំចំណាស់មានការខកចិត្តជាខ្លាំងបើទោះបីជាពុកសនបានសរសេរសម្បត្តិញ្ញោតាមសັດសេកភ្នំប្រាប់ថាគាត់បានមកដល់តំបន់អនុងវែងភ្នំដងរែកហើយក្តី